អឺសួស្តីបងប្អូនអ្នកដែលតែងតែសួរខ្ញុំតាក់ទងនឹង fillet ហ្នឹងមួយឈុតវាមានអីខ្លះអឺអាតម្លៃដែលខ្ញុំលក់60មួយឈុតហ្នឹងណានេះបងអឺយើងមានដែកនេះគេហៅថាដែកតុងឌ័រណាដែកនេះដែកហ្នឹងគឺជាផលិតផលរបស់ជប៉ុនយើងប្រើមាំស្វិតសាច់ដៃវាណាហើយអត់ប្រើអត់លមួទេតាក់ទងនឹងដែកហ្នឹងណាអឺយើងល្អជាងរបស់វៀតណាមនិងចិនបើជាងពួកจีនជាគាត់ស្គាល់គុណភាពរបស់ជប៉ុនមិន ហើយគេចាប់វាយើងដាក់កាបជាមួយនឹងកាប5លីណាកាប5លីហើយដោយសារតែខ្ញុំតម្លាក់លីទីមួយវាស្រួលចងហើយវាអត់ដាច់តាណាទេ5លីធំធំជាងរបស់ថៃឆ្ងាយហើយអាអាសិនអាខ្សែជ័រនេះយើងយើងដេវាទាំងសងខាង4ជ្រុងហ្នឹងគឺដេដើម្បីវាជាប់មាំណាគឺភាគច្រើនវលេដាច់កន្លែងហ្នឹងមិនមែនដាច់អានេះទេដាច់តែកន្លែងហ្នឹងទេលហែកហ្មង ឡែកដោយសារអីដោយសារតែនងនេះអានងយើងនៅពេលដែលយើងចងវាលេយើងថយត្រឹមតែ2ទឹកបានហើយបើន័យថាបើសាច់ទៅតឹងវា1ម៉ែត្រយើងថយវាទៅ1ម៉ែត្រមួយទឹកឬក៏1ម៉ែត្រមួយទឹកកន្លះបានហើយសម្រាប់ fillet ចងអានងក្រោមហ្នឹងណាអញ្ចឹងកុំឲ្យវាហែកខ្លាំងពេកអញ្ចឹងណាហើយអានេះយើងទៅសៃយើងប្រើធំយើងប្រើធំល្មមដែលមើលទៅស្អាតរឹតតឹងស្អាតយើងប្រើអត់ប្រើធំពេកទេ វគ្គមុនខ្ញុំធ្វើធំធំដោយសារតែខ្ញុំចង់បានមមខ្លាំងតែភាគច្រើនវាអត់ដាច់អាហ្នឹងទេវាដាច់តែកន្លែងនេះទេអញ្ចឹងណាអញ្ចឹងអឺបងប្អូនអាចនិយាយទៅមើលទៅមួយឈុតហ្នឹងណាមិនអឺខ្ញុំក៏មានលក់បាល់ដែរតែបាល់ខ្ញុំធ្វើវីដេអូច្រើនហើយបាល់វាមានលេខ1លេខ2ហើយខ្ញុំឲ្យមើលតិចចាអានេះសម្រាប់មីកាហ្សាលេខ1បងប្អូនវាមានលេខ1លេខ2បងប្អូនប្រើប៉ះចំលេខ2វារបកបើប្រើចំប្រើលេខ1អត់អីទេ តែមានតែអ្នកលក់ឯងដឹងលេខ1លេខ2សាច់របៀបម៉េចតែគ្រាន់តែបើសិនជាដាក់នៅទន្ទឹមគ្នាដឹងហើយលេខ1លេខ2សាច់ម៉េចខុសគ្នាណាធ្នេខុសគ្នាហើយអានេះប្រើតតែចាស់ក៏តរបកដែរនេះOK អឺវីដេអូមានតែប៉ុណ្្នឹងនេះហើយអវ៉ាន់ខ្ញុំមានច្រើនបងប្អូនត្រូវការអាចតាក់ទងមកតាម Telegram ខាងក្រោមបានណាហើយភាគច្រើនខ្ញុំកាន់លេខ07និង7វេដើម603ហើយលេខផ្សេងផ្សេងទៀតខ្ញុំប្រើទូរស័ព្ទមួយទៀតដែលខ្ញុំអត់សូវកាន់អញ្ចឹងបងប្អូនតាក់ទង តាក់ទងលេខ07ណាបងប្អូនអរគុណច្រើនបងប្អូនដែលទស្សនាវីដេអូខ្ញុំbye bye អូមួយទៀតបងប្អូនខ្ញុំក៏មានលក់ fillet អាប្រភេទនេះដែរណាអឺសម្រាប់ក្មេងៗអឺគ្រប់ຂະຫນាតមាន3ម៉ែត្រ4ម៉ែត្រទេក៏មានដែរអាចតាក់ទងមកខ្ញុំមកចង់ដឹងទំហំច្បាស់ហើយលក់តម្លៃធូរធូរអានេះមួយដូចជាប្រហែលម៉ឺនហ្នឹងនេះមិនដណ្ដប់រៀលធូរថ្លៃទេនេះមិន10រៀលខ្លះមាន10រៀលនេះមិន10ដែរ ខ្លះមាន10រៀល5 10រៀលតាមហ្នឹងទៅ។